Calypso នេះជា026ម៉ូតូកណ្ដាពុនម៉ូតូថ្មីកេះថ្ងៃនេះខ្ញុំសូមណែនាំជាមួយនឹងពណ៌ផ្ទៃមេឃបងពណ៌ផ្ទៃមេឃគឺជាពណ៌ដែលសុភាពជាពណ៌ដែលស្អាតជាពណ៌ដែលស៊ីវឡៃចាពណ៌ផ្ទៃមេឃគឺមានតាមការរំដួលនៅលើហ្នឹងម៉ូតូដែលខ្ញុំបង្ហាញនេះគឺជាប្រភេទម៉ូតូរបស់ខ្មែរមានរោងចក្រនៅខ្មែរផលិតនៅខ្មែរយើងតាមសម្រាប់ម៉ូតូនេះវិញបងកុងទ័រអ៊ីស្ថានអាចភ្ជាប់មួយទូរស័ព្ទដៃបានអាចស្ចម្រៀងខចេញចូលមើល map បានទៀតធានាលើគុណភាពរយៈពេល3ឆ្នាំ insurance ទាំងម្ចាស់ទាំងម៉ូតូរយៈពេល1ឆ្នាំទៀតប្រើ smart key សល់ពីកា smart key មកគ្រាប់ឃ្លុកខាងមុខគឺឃ្លុកធំងាយស្រួលដាក់វ៉ាន់ងាយស្រួលដាក់ជិះសម្រាប់ម៉ូតូនេះមើលពីមុខក៏ស្អាតមើលពីក្រោយក៏ស្អាតជិះបានទាំងប្រុសជិះបានទាំងស្រីសម្រាប់តម្លៃម៉ូតូត្រឹមតែ1000ជាងឯងបងមកទិញឥឡូវហ្នឹងចាប់ពីថ្ងៃហ្នឹងតទៅរហូតដល់ពេលចូលឆ្នាំខ្មែរបងបាន promotion ពិសេសដឹង promotion អីអត់ promotion free សាក់លេខដាក់ឈ្មោះអតិថិជនតបតួហើយនឹងថែមវីដេអូភេជ្ជៈស្រាក់លេខទឹកក្រូចប៊ីយ៉ានិងអាបាំផ្សេងៗជាច្រើនមុខទៀតសំខាន់ជាងគេនោះគឺបានធុងដាក់ខាងក្រោយនឹងតែ promotion ពិតពិតបងបងចាបើសិនជាបងអត់ជឿទេបងមកទិញមកបាន promotion នឹងភ្លាមភ្លាមតែឬមួយបងចង់បងរំលោះក៏បានដែរបងរំលោះបានកាដូដូចគ្នាបងរំលោះចាប់ពី40ដុល្លារឡើងទៅក្នុងមួយខែបងរំលោះសុទ្ធបងបាន25ខែក្រុងទាំងអស់អត់ប្រកាន់ការងារអត់ប្រកាន់មុខរបរអត់ប្រកាន់អីទាំងអស់សំខាន់បងបងចង់បងរំលោះអាចទាក់ទង120ហាងរលួយតាម Telegram តាមលេខទូរស័ព្ទខាងនៅក្រោមហាងរលួយជួយពិតប្រកបឬមួយបងបងមកដល់ទីតាំងហាងតក៏បានដែរមកភ្នំពេញសុខគិរីរំភ្លើង103ទូមកកែង248។